សូមជើ បាទហើយជួយចាក់ទឹកក្រូចទឹកសពទៅជូនដល់ចដូនជីតាលោកសែតសយណាមកវើ រួមនៅត្រីណា ចដូនជីតាមកកុងបាទស្លាប់មុនស្លាប់ក្រោយ100ជាង1000ជាងតាទួតទៅទួតតាលាយលាណានឹងហើយដល់ស្លាប់បាត់តែចោលវាយូរហើយក៏តែកូនចៅហារ៉ូហើយតែអញ្ជើញមកហូបមកភាសាមកដើម្បីឲ្យមានទស្ស សូ នៈ មលោកជួបជុំសម្ដានប្រុសស្រីទាំងប៉ុន្មានថ្ងៃនេះការកូនប្រុសស្រីដូនតាសូមលោកអសែបសោយ បាទសាធុមានជ័យប្រពៃឧត្តម។